គេថាស្អីគេហុយស្អីហុយហុយកឹង ហុយកឹងណា និយាយមែនអ្នកនរគ្នាខ្ញុំមកនៅនឹងមួយឆ្នាំហើយគឺខ្ញុំមិនដែលហូបអាហុយកឹងហ្នឹងទេក៏ទៅមិនឃើញដល់ពេលដែលខ្ញុំទៅផ្សារពេលល្ងាចហ្នឹងឃើញគេកំប៉ងទូចទូចចឹងហើយឆ្ងល់ខ្លាំងមែនតើស្មានតែអាស្អីក្លនថននិយាយលេងអ្នកនរគ្នាហើយអីលក់ច្រើនដែរហ្នឹងតែចាប់អារម្មណ៍នឹងជាងគេមកដល់ភ្លាមគឺថាឲ្យមេភ្លក់មុនគេហ្មងទោះបីមេខ្ញុំក៏អត់ស្គាល់ដែរអ្នកនរគ្នាខ្ញុំប្រាប់ឯណាហុយកឹងភ្លក់មួយម៉ាត់ហើយក៏ថា no way ហើយក៏អត់ចូលចិត្តមិនបាច់មើលគាត់ទេមកមើលខ្ញុំភ្លក់ម្ដងដាក់មួយម៉ាត់ដំបូងហ្នឹងរសជាតិវាផ្អែមផ្អែមហើយវាមានតសៃតសៃហ្នឹងដូចជាប៉ិគក់អ្នកនរគ្នាតុនតុនហ្នឹងខ្ញុំមិនដឹងថាស្អីខ្ញុំគិតថាប្រហែលជាម្សៅអ្នកលក់ប្រាប់ថាឲ្យហូបជាមួយនឹងជ្រក់បានឆ្ងាញ់អ្នកនរគ្នាឥឡូវហ្នឹងខ្ញុំសាកជាមួយជ្រក់ម្ដងគេដាក់ចូលគ្នាជាមួយជ្រក់គឺចូលជាតិគ្នាល្អអ្នកនរគ្នាដល់ឥឡូវនេះគឺភ្លក់កាទៀវកាត់ម្ដងគឺគាត់លក់នៅចិត្តគ្នានឹងអ្នកនរគ្នាមួយចានហ្នឹងតែ2000ទេរសជាតិវិញអែមអ្នកនរគ្នាឆ្ងាញ់គឺខ្ញុំចូលចិត្តខ្ញុំមកប្រចាំគាត់ហើយខ្ញុំពងហូបទាំងហុយកឹងនឹងទៀតហើយអ្នកនរគ្នាតែខ្ញុំចូលចិត្តសាកអីមកហូបប្លែកៗចឹងយើងអត់ដែលបានស្គាល់ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណ។